នេះគឺជាវីដេអូសម្រាប់អ្នកដែលចង់ទៅលេងនៅខេត្តមណ្ឌលគិរីតែមិនសូវស្គាល់កន្លែងដើរលេងឬមិនដឹងទៅលេងកន្លែងណាខ្លះការទៅលេងនៅខេត្តនោះជាទូទៅត្រូវចំណាយលុយពី50ទៅ100ដុល្លារក្នុងម្នាក់ហើយជាទូទៅយើងត្រូវចំណាយពេលដើរលេងចាប់ពី2ថ្ងៃមួយយប់ទៅ3ថ្ងៃ2យប់ឡើងទៅទើបអាចដើរលេងបានច្រើនកន្លែងវាមាន14កន្លែងដែលខ្ញុំនឹងនិយាយអំពីវានៅក្នុងវីដេអូនេះអញ្ចឹងយើងមកតាមដានទាំងអស់គ្នាកន្លែងទី1វាស្មៅប្រែពណ៌តំបន់វាស្មៅនេះអាចប្រែជា3ពណ៌រួមមានពណ៌មាសពណ៌បៃតងនិងពណ៌ខ្មៅហើយវាប្រែពណ៌ទៅតាមរដូវកាលដោយមានពណ៌មាសចាប់ពីខែ9ដល់ខែ11ពណ៌បៃតងចាប់ពីខែ5ដល់ខែ6និងពណ៌ខ្មៅចាប់ពីខែ12ដល់ខែ1កន្លែងទី2ចំការស្រល់សម្រាប់ចំការស្រល់នេះវិញគឺវាស្ថិតនៅម្ខាងទៀតនៃផ្លូវដែលយើងអាចឆ្លងកាត់ទៅលេងបានផងដែរភាគច្រើនគេតែងតែទៅថតរូបលេងឬស្រស់ស្រូបអាហារថ្ងៃត្រង់ឬសម្រាប់នៅទីនោះមុននឹងបន្តទៅលេងនៅខាងមុខមួយទៀតកន្លែងទី3រមណីយដ្ឋានអូរ៉ាមីសអូរ៉ាមីសដែលមកពីពាក្យរបស់បងបងជនជាតិភាគតិចប្រែថាអូទឹកភ្លៀងនេះគឺជារមណីយដ្ឋានធំមួយដែលស្ថិតនៅក្នុងខេត្តមណ្ឌលគិរីនៅទីនោះមានដូចជាលំហូបកំម៉ង់ចំចាស់នៅមាត់ទឹកកាហ្វេឆុងទឹកអូស្ពានថ្មស្ពានឈើនិងស្ពានយោងហើយក៏មានសួនផ្កានិងបឹងកាឡូសម្រាប់ទទួលភ្ញៀវផងដែរកន្លែងទី4ភ្នំបណ្ដងស្នេហ៍ភ្នំបណ្ដងស្នេហ៍មានទេសភាពស្រស់ត្រកាលមើលឃើញជួរភ្នំនិងរុក្ខជាតិពណ៌បៃតងក្រោមខ្យល់អាកាសបរិសុទ្ធដែលបានអន្ទងចិត្តភ្ញៀវទេសចរការឡើងភ្នំនេះមិនមានភាពលំបាកនោះទេយើងអាចជិះឡាននិងម៉ូតូឡើងបានឬយើងក៏អាចដើរឡើងបានដោយមានចម្ងាយប្រហែល50ទៅ60ម៉ែត្រប៉ុណ្ណោះពេលឡើងដល់យើងនឹងឃើញផ្លូវមួយដែលរាងជាអក្សរ S ដែលមើលទៅស្រស់ស្អាតគួរឲ្យចង់ថតលេងកំសាន្តកន្លែងទី5ភ្នំដោះក្រមុំភ្នំដោះក្រមុំជាទីកន្លែងកំសាន្តដ៏ស័ក្តិសិទ្ធិមួយដែលយើងអាចបន់ស្រន់សុំសេចក្តីសុខនិងមើលនៅសម្រស់របស់ទីក្រុងសែនមនោរម្យនៃខេត្តមណ្ឌលគិរីបានជាពិសេសក៏មានប្លង់ថតរូបផងដែរទីតាំងទី6រមណីយដ្ឋានសមុទ្រឈើរមណីយដ្ឋានសមុទ្រឈើគឺមានចម្ងាយមិនឆ្ងាយពីភ្នំដោះក្រមុំប៉ុន្មាននោះទេដែលរមណីយដ្ឋាននេះមានទេសភាពស្រស់ត្រកាលនៃព្រៃឈើដ៏ក្រាស់ខ្មឹកដែលកន្ទុយភ្នែកជាប់នឹងជើងមេឃប្រៀបដូចជាទឹកសមុទ្រហើយភ្នំតូចធំប្រៀបដូចជាកោះអញ្ចឹងទីតាំងទី7រង្វង់មូលគោលព្រៃរង្វង់មូលគោលព្រៃគឺជារង្វង់មូលតំណាងខេត្តមណ្ឌលគិរីនៅទីនោះគឺជាទីប្រជុំជនមួយដែលមានការលក់ដូរជាច្រើនមានផ្សារមានកន្លែងលក់ផ្លែឈើមានផ្ទះសំណាក់និងមានលក់អ្វីៗផ្សេងជាច្រើនមុខទៀតទីតាំងទី8រមណីយដ្ឋានចំការកាហ្វេចំការកាហ្វេនេះមានចម្ងាយប្រហែល4គីឡូម៉ែត្រពីរង្វង់មូលគោលព្រៃនៃខេត្តមណ្ឌលគិរីនៅទីនោះមានកសិដ្ឋានឬចំការកាហ្វេមានដើមទុរេនដើមម្រេចនិងកន្លែងស្នាក់នៅយើងអាចដើរទស្សនាកសិដ្ឋានគយគន់ថ្ងៃលិចទស្សនាទេសភាពព្រៃភ្នំដែលឲ្យចំណីត្រីនិងថតរូបជាដើមទីតាំងទី9រមណីយដ្ឋានទឹកជ្រោះប៊ូស្រាជ្រោះប៊ូស្រាគឺជារមណីយដ្ឋានដ៏ល្បីល្បាញមួយប្រចាំខេត្តមណ្ឌលគិរីនៅផ្លូវចូលយើងឃើញមានគេលក់អីវ៉ាន់ជាច្រើនដូចជាវត្ថុអនុស្សាវរីយ៍គ្រឿងអលង្ការសម្លៀកបំពាក់និងភេសជ្ជៈជាដើមនេះគឺជាបងប្អូនជនជាតិភាគតិចដែលអង្គុយលេងភ្លេងនិងច្រៀងចម្រៀងតាមផ្លូវចូលចំពោះដល់ខាងក្រោមទៀតយើងឃើញមានគេលក់អាហារនំនិងផ្លែឈើជាច្រើនប៊ូស្រាស្ថិតនៅស្រុកពេជ្រដាមានចម្ងាយជាង33គីឡូម៉ែត្រពីរង្វង់មូលគោព្រៃនៃទីរួមខេត្តមណ្ឌលគិរីទឹកជ្រោះប៊ូស្រាដំណាក់ទី1មានកម្ពស់ជាង20ម៉ែត្រជាទីដែលអ្នកទេសចរនិយមទៅទស្សនាច្រើនជាងគេបន្តពីនេះយើងក៏អាចឡើងទៅលេងផ្នែកខាងលើនៃទឹកធ្លាក់ផងដែរទីតាំងទី10ភ្នំណាំលៀភ្នំណាំលៀក៏ជាទីតាំងទេសចរមួយដ៏គួរឲ្យចាប់អារម្មណ៍ដែលស្ថិតនៅស្រុកពេជ្រដាខេត្តមណ្ឌលគិរីស្ថិតនៅជើងដែនភាគឦសាននៃប្រទេសកម្ពុជាភ្នំណាំលៀមានចម្ងាយប្រមាណ48គីឡូម៉ែត្រពីទីក្រុងសែនមនោរម្យនិងត្រឹម4គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនកម្ពុជាវៀតណាមគ្របដណ្ដប់លើផ្ទៃដី8ហិកតាភ្នំណាំលៀមិនត្រឹមតែជាតំបន់ទេសចរធម្មជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាទីតាំងប្រវត្តិសាស្ត្រនៃជនជាតិដើមពូណនផងដែរជម្រាលភ្នំណាំលៀមានលក្ខណៈចោតខ្លាំងទាមទារឲ្យយើងមានការប្រុងប្រយ័ត្ននៅពេលឡើងទៅកំពូលភ្នំឡើងទៅរៀងហត់និងអស់កម្លាំងខ្លាំងដែរប៉ុន្តែវាក៏ជាបទពិសោធន៍ប្លែកមួយក្នុងការឡើងភ្នំដែលមានទេសភាពព្រៃឈើដ៏ខៀវស្រងាត់មានខ្យល់ត្រជាក់ស្រស់ថ្លានៅខាងលើភ្នំទីតាំងទី11ភ្នំសាំងស្នេហ៍ភ្នំសាំងស្នេហ៍មានទីតាំងស្ថិតនៅឃុំដាក់ដាំក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីនឹងមានចម្ងាយប្រហែល9គីឡូម៉ែត្រពីរង្វង់មូលគោព្រៃភ្នំសាំស្នេហ៍ជារមណីយដ្ឋានធម្មជាតិកែច្នៃមួយដែលមានភាពទាក់ទាញខ្លាំងរមណីយដ្ឋាននេះមានផ្លូវឡើងភ្នំដែលមានរាងដូចសត្វពស់នៅតាមផ្លូវធ្វើដំណើរទៅរមណីយដ្ឋាននេះអាចទស្សនាទេសភាពដ៏ស្រស់ស្អាតនិងស្រូបខ្យល់អាកាសបរិសុទ្ធបាននៅតាមផ្លូវធ្វើដំណើរទៅរមណីយដ្ឋាននេះភ្ញៀវទេសចរអាចទស្សនាទេសភាពដ៏ស្រស់ស្អាតនិងស្រូបខ្យល់អាកាសបរិសុទ្ធបានសម្រាប់កន្លែងអង្គុយលំហែកាយ
ាយវិញរមណីយដ្ឋាននេះមានកញ្ចក់អង្គុយនិងតូបអង្គុយសម្រាប់ទទួលភ្ញៀវទេសចរជាច្រើនជាពិសេសគឺកន្លែងថតរូបទីតាំងទី12ទឹកធ្លាក់ដាក់ដាំទឹកធ្លាក់ដាក់ដាំមានទីតាំងស្ថិតនៅភូមិដាក់ដាំឃុំដាក់ដាំស្រុកអូររៀងខេត្តមណ្ឌលគិរីនិងមានចម្ងាយប្រហែល20គីឡូម៉ែត្រពីរង្វង់មូលគោព្រៃតំបន់ទឹកធ្លាក់ដាក់ដាំជាតំបន់អេកូទេសចរដ៏ស្រស់ស្អាតមួយដែលលាក់ខ្លួននៅក្នុងព្រៃជ្រៅនៅភាគអេសាននៃប្រទេសកម្ពុជាដែលមនុស្សភាគច្រើនមិនសូវបានស្គាល់ទឹកធ្លាក់នេះមានប្រភពទឹកពីទឹកជ្រោះប៊ូស្រាដែលជាផ្នែកមួយនៃតំបន់ដែនចម្រុះការពារសត្វព្រៃនៃភ្នំណាមលៀផងដែរដាក់ដាំគឺជាឈ្មោះជនជាតិដើមភាគតិចពូណនដែលគេហៅតាមទឹកអូរមួយកន្លែងជាសំនៀងដើមថាដាក់ដាំប៉ុន្តែសពថ្ងៃគេហៅជាសំនៀងខ្មែរថាដាក់ដាំដែលមានន័យថាដីដែលអាចកើតភោគផលក្នុងការដាំដុះនៅក្នុងសម័យអាណានិគមបារាំងឃុំដាក់ដាំត្រូវបានដាក់ឈ្មោះថាកុងកាឡុងដែលមានន័យថាវាលទំនាបទីតាំងទី13ទឹកធ្លាក់ដំណាក់ស្ដាច់ទឹកធ្លាក់ដំណាក់ស្ដាច់ឬទឹកធ្លាក់មនោរម្យជាទឹកធ្លាក់ធម្មជាតិមានព្រៃឈើនិងខ្យល់អាកាសបរិសុទ្ធនៅទីនោះមានដើមឈើងាប់រលំកងតតឹងលើផ្លូវទឹកហូរគឺជាទីតាំងថតរូបអនុស្សាវរីយ៍ដ៏ស្រស់ស្អាតសម្រាប់ភ្ញៀវទេសចរទឹកធ្លាក់នេះមានទីតាំងស្ថិតនៅភូមិដើមស្រល់ភូមិមនោរម្យស្រុកមនោរម្យខេត្តមណ្ឌលគិរីទីតាំងទី14ស្ថានីយ៍វារីអគ្គិសនីអូម្លែងនៅជិតនោះមានវារីអគ្គិសនីមួយដែលទប់ទឹកនឹងទាញយកកម្លាំងទឹកមកប្រើប្រាស់ជាធម្មពលអគ្គិសនីផងដែរជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះរហូតដល់ចប់តោះឥឡូវយើងមែនសិនមាត់ភ័ក្រអ្នកទាំងអស់គ្នាហើយសូមជួយខមមិនរូបបេះដូងនៅខាងក្រោមវីដេអូនេះហើយជួយ Like និង Share វីដេអូនេះឲ្យបានច្រើនអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតរដ្ឋដំណើរកំសាន្តរបស់ខ្ញុំតែងតែជួបផលឯបារឿងផ្សេងសំភារៈនិងកៅអីផ្សេងតែឥឡូវខ្ញុំលែងលំបាកទៀតហើយដោយសារតែខ្ញុំទិញអាវ៉ាន់នៅក្នុង App O192 ដែលជាជម្រើសទី1របស់ខ្ញុំដោយសារតែ online shopping មួយនេះគឺផ្ដល់នូវទំនុកចិត្តតម្លៃសមរម្យសន្សំពេលវេលាបានច្រើនកាត់បន្ថយការ stress នៅក្នុងការទិញអាវ៉ាន់ពីខាងក្រៅព្រោះ App O192 មានលក់គ្រប់ទំនិញជាច្រើនមុខគ្រប់តម្រូវការរបស់អតិថិជននេះគឺជាកាដូសម្រាប់អ្នកទាំងអស់គ្នាដែលមើលវីដេអូនេះដល់ចប់អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែវាយប្រម៉ូកូដ Trip រកការបញ្ជាទិញទំនិញនៅក្នុង App O192 ដើម្បីទទួលបានការបញ្ចុះតម្លៃ $2